សូមលំអរកាយគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានភ្ញាក់ផើលនៅសុកសុកកំពូលតារាចម្រៀងអោកសកូនកញ្ញាត្រូវឪពុកបង្ខំសារថាកូនមិនស្គាល់ឪតូការភ្ញាក់ផើលប្រងព្រឹត្តពេញបណ្ដាញសង្គម Facebook បន្ទាប់ពីកំពូលតារាចម្រៀងអោកសកូនកញ្ញាត្រូវឪពុកបង្កើតឈ្មោះថាអោកប៊ូនីស្រាប់តែសរសេរសារភ្ជាប់ជាមួយរូបភាព3សន្លឹកបង្ហោះជាសាធារណៈតាមរយៈបណ្ដាញសង្គម Facebook ក្នុងន័យថាអ្នកនាងអោកសុគន្ធកញ្ញាជាកូនមិនស្គាល់ឪសារនិយាយសម្ដៅលើកំពូលតារាចម្រៀងអោកសុគន្ធកញ្ញាពីសំណាក់ឪពុកគឺលោកអោកប៊ូនីដែលជាតន្ត្រីកររូបនេះមានអត្ថន័យថាទោះជាកូនមិនស្គាល់ឪក៏ឪនៅតែចាំឈ្មោះកូនដែរព្រោះឪជាអ្នកដាក់ឲ្យសារខ្លីដែលបង្កប់អត្ថន័យទៅថែទៅកាន់កូនស្រីបែបនេះបានធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងនិងងឿងឆ្ងល់ថាតើមានរឿងអ្វីកើតឡើងរវាងឪពុកនិងកូនរបស់ពួកគេតែយ៉ាងណាទោះបីជានៅសុកសុកលោកអោបូនីស្រាប់តែបង្ហោះសារចោទកូនស្រីថាមិនស្គាល់ឪបែបនេះតែរឿងរ៉ាវនៅពីក្រោយខ្នងយ៉ាងណាគេនៅមិនទាន់អាចសន្មត់បាននៅឡើយទេថាមានបញ្ហាអ្វីឲ្យពិតប្រាកដមានតែរងចាំការបកស្រាយពីសម័យខ្លួនដោយផ្ទាល់ជាមុនសិនបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាអោកសុគន្ធកញ្ញាត្រូវឪពុកបង្ខំសារថាកូនមិនស្គាល់ឪប៉ុន្តែព័ត៌មានពិតយ៉ាងណាយើងនៅរងចាំបកស្រាយពីកញ្ញាអោកសុគន្ធកញ្ញាថាតើមានរឿងអ្វីកើតឡើងបាទបាទអស់លោកនាងកញ្ញាជាទីមេត្រីព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធនឹងតារាទាំងក្នុងនិងក្រៅប្រទេសជាច្រើនទៀតបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា